ទាំងជនជាតិទីគោរពប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងនៅថ្ងៃអង្គារសប្តាហ៍នេះបានរាយការណ៍ថាកូរ៉េខាងជើងបានដឹកជញ្ជូនអាវុធ ប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងត្បូងកាលពីថ្ងៃអង្គារទី 25 ប្រាំពីរខែកុម្ភៈបានរាយការណ៍ថាកូរ៉េខាងជើងបានដឹកជញ្ជូនអាវុធ 6,700កុងតឺន័រឲ្យទៅរុស្ស៊ីចាប់តាំងពីខែកក្កដាឆ្នាំមុនមកដើម្បីយកទៅប្រើប្រាស់ក្នុងសង្គ្រាមប្រឆាំងអ៊ុយក្រែនបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានរ៉យទ័រប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងធ្វើសេចក្តីរាយការណ៍បែបនេះដោយផ្អែកទៅលើការ
ម៉ែត្រច្រើនជាង3លានគ្រាប់ឬក្របកំភ្លើងធំ122មីលីម៉ែត្រ500000គ្រាប់លោកស៊ីនបានបន្ថែមទៀតថាវាអាចទៅរួចដែលថាកុងតឺន័រទាំងនោះអាចមានផ្ទុកនៅក្របកំភ្លើងធំទាំង2ប្រភេទនេះតែម្ដងនៅក្នុងចំនួនរាប់លានគ្រាប់ក៏បញ្ជាក់ផងដែរថាទីក្រុងសេអ៊ូលនិងទីក្រុងវ៉ាស៊ីនតោនបានចោទប្រកាន់ទីក្រុងព្យុងយ៉ាងនិងទីក្រុងមូស្គូពីការជួញដូរអាវុធហើយបានថ្កោលទោសកូរ៉េខាងជើងសម្រាប់ការផ្គត់ផ្គង់អាវុធទៅឲ្យរុស្ស៊ីដើម្បីប្រើប្រាស់ប្រឆាំងនឹងអ៊ុយក្រែនកាលពីថ្ងៃសុក្រសប្តាហ៍មុននេះក្រសួងការបរទេសអាមេរិកក៏បានឲ្យដឹងផងដែរថាកូរ៉េខាងជើងបានប្រគល់អាវុធឬបរិក្ខារយោធាជាង 10,000 កុងតឺន័រឲ្យទៅរុស្ស៊ីចាប់តាំងពីខែកក្កដាឆ្នាំមុនមកខណៈជាធ្នូមកវិញកូរ៉េខាងជើងទទួលបានសម្ភារៈ 9,000 កុងតឺន័រភាគច្រើនជាស្បៀងអាហារពីរុស្ស៊ីប៉ុន្តែតែរុស្ស៊ីនិងកូរ៉េខាងជើងបានច្រានចោលនៅការចោទប្រកាន់របស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូង